បាទជំរាបសួរបងប្អូនអរគ្នាបាទនៅក្នុងវីដេអូនេះខ្ញុំចង់និយាយអំពីពាក់ព័ន្ធទៅនឹងធានារ៉ាប់រងដោយសារមានបងប្អូនគាត់សួរនៅក្នុងវីដេអូធានារ៉ាប់រងបើសិនបើយើងធ្វើការហើយយើងត្រឡប់មកប្រទេសរបស់យើងវិញតើធានារ៉ាប់រងនឹងផ្ដល់អត្ថប្រយោជន៍ឬក៏យើងនឹងអាចយកលុយពីធានារ៉ាប់រងមកវិញបានដែរឬទេបងប្អូនសំណួរនេះល្អមែនតើសម្រាប់បងប្អូនអ្នកដែលធ្វើការចំណាកស្រុកទៅធ្វើការនៅក្នុងផ្ទះលេខ2អញ្ចឹងអ្នកដែលធ្វើការក្នុងផ្ទះលេខ2ប្រសិនបើបងប្អូនដាច់វីសាការងារបាទឬក៏យើងឈប់ធ្វើការនៅក្នុងប្រទេសរបស់គេយើងលាលែងពីការងារហើយទៅមកផ្ទះហើយយើងអត់ទៅវិញអញ្ចឹងភាគច្រើនបងប្អូន90%គឺអត់ដែលបានចាប់អារម្មណ៍ទៅលើអារឿងធានារ៉ាប់រងរឿងអាប្រកាន់សង្គមអីគេនឹងទេយើងមកមកហើយអត់ដែលគិតថាយើងទទួលបានអីពីវាមកវិញទេការធ្វើធានារ៉ាប់រងប្រសិនបើយើងអត់បានបង់ក្នុងរយៈពេល2ទៅ3ខែធានារ៉ាប់រងនោះនឹងដាច់បងប្អូនណានឹងដាច់ហើយបើសិនបើយើងត្រឡប់ទៅធ្វើការវិញយើងនឹងប្រើធានារ៉ាប់រងចាស់វិញប៉ុន្តែយើងត្រូវធ្វើការបង់រយៈពេល60ថ្ងៃគឺរយៈពេល2ខែបានយើងអាចប្រើធានារ៉ាប់រងនោះឡើងវិញបានបងប្អូនអានេះតាមបទពិសោធន៍របស់ខ្ញុំទេណាប្រសិនបើក្រសួងអីពាក់ព័ន្ធអីផ្សេងខ្ញុំក៏អត់សូវបានដឹងច្បាស់ដែរប៉ុន្តែភាគច្រើនគឺបើយើងទៅវិញគឺតែងតែធ្វើថ្មីតែម្ដងតាមបទពិសោធន៍ឬក៏តាមដែលបងប្អូនបានទៅធ្វើឲ្យនឹងជួបផ្ទាល់តែម្ដងរឿងការធ្វើធានារ៉ាប់រងបាទធានារ៉ាប់រងរបស់រឿងការធ្វើធានារ៉ាប់រងប្រសិនបើយើងធ្វើការក្នុងប្រទេសរបស់គេចាប់ពីរយៈពេល90ថ្ងៃមានន័យថា3ខែបងប្អូនឬក៏6ខែឡើងទៅអញ្ចឹងយើងមានសិទ្ធិពេញលេញដើម្បីទទួលបានធានារ៉ាប់រងពេញលេញបាទទៅពេទ្យទៅអីវាអត់អស់លុយបាទឈឺស្កាត់អីផ្សេងផ្សេងដែលយើងនៅមាននៅក្នុងការឈឺស្កាត់របស់យើងនៅមាននៅក្នុងលក្ខខណ្ឌនៅក្នុងការធ្វើធានារ៉ាប់រងទាំងអស់នោះបាទធានារ៉ាប់រងនៅក្នុងធានារ៉ាប់រងវាមានលក្ខខណ្ឌឬមានទៅតាមមាត្រាបាទចាប់ពីមាត្រា33រហូតដល់មាត្រា39និងមាត្រាទី40អញ្ចឹងមាត្រាក្នុងមាត្រាទាំងអស់នោះវាមានមាត្រាសំខាន់សំខាន់មាន2ចំណុចសំខាន់សំខាន់បាទគឺមាត្រា33ហើយនិងមាត្រា39អញ្ចឹងពាក់ព័ន្ធដែលយើងជាពលករបាទយើងមិនទទួលអីបានអត្ថប្រយោជន៍អីច្រើនដូចជាជនជាតិរបស់គេទេប្រសិនបើបងប្អូនបាទចង់ចាក់ចេញមកស្រុកធ្វើការក្នុងប្រទេសរបស់គេច្រើនឆ្នាំហើយយើងត្រឡប់មកប្រទេសកម្ពុជាដើម្បីលាឈប់ពីការងារហើយយើងនឹងទៅលាចេញយើងនឹងទៅដកពាក្យចេញពីធានារ៉ាប់រងឬក៏យើងបញ្ឈប់ពីធានារ៉ាប់រងនោះដើម្បីទទួលបានប្រាក់កម្រៃអីផ្សេងផ្សេងត្រឡប់មកវិញបាទគឺនៅក្នុងមាត្រា33បាទនៅក្នុងមាត្រា33ប្រសិនបើបុកម្ចាស់ឬក៏ម្ចាស់ធានារ៉ាប់រងហ្នឹងជាសាមីខ្លួនរបស់ធានារ៉ាប់រងបើសិនបើយើងចង់ចាក់ចេញត្រឡប់មកប្រទេសឬក៏យើងឈប់បន្តនៃការបង់ធានារ៉ាប់រងធានារ៉ាប់រងហើយក្នុងធានារ៉ាប់រងក្នុងរយៈពេលលុយដែលយើងបានធ្លាប់បង់ទាំងប្រមាណយើងនឹងទទួលបានមកវិញក្នុង30%នៃដែលយើងធ្លាប់បង់ទៅទាំងប៉ុន្មានបាទអញ្ចឹងបើសិនបងប្អូនចង់បានប្រាក់ទាំងនោះមកវិញយើងត្រូវទៅឬឲ្យក្រុមហ៊ុនឬក៏ឲ្យអ្នកដែលគ្រប់គ្រងឬក៏ឲ្យអ្នកបកប្រែរបស់យើងហ្នឹងគាត់ដកឈ្មោះយើងចេញពីធានារ៉ាប់រងមកវិញគឺដើម្បីទទួលបាន30%នៅក្នុងប្រាក់ដែលយើងបានធ្លាប់បង់ទៅអញ្ចឹងយើងនឹងទទួលបានដូចជា10000បាតដែលយើងនឹងទទួលបានមកវិញ3000បាតបាទអានឹងគឺនៅក្នុងមាត្រា33ហើយមាត្រា33នោះវាមានចំណុចសំខាន់ដែរប្រសិនបើបងប្អូនអត់មានការងារធ្វើតកែក្រុមហ៊ុនរោងចក្រអីគេដកយើងចេញយើងអត់មានអីធ្វើទេបាទយើងទៅប្រាប់ធានារ៉ាប់រងទៅហើយធានារ៉ាប់រងនឹងធ្វើការបើកប្រាក់ខែជូនយើងក្នុង30%ដល់ទៅ50%ក្នុងប្រាក់ខែយើងបាទដូចជាប្រាក់ខែយើងប្រហែល20000បាតឬក៏15000បាតគឺយើងគុណទៅតាមនឹងបងប្អូនបាទ35%និងអាចទៅដល់55%ហើយគេបង់ឲ្យយើងក្នុងរយៈពេលតែ3ខែទៀតបងប្អូនបាទ។ គឺបើយើងរយៈពេលតែ3ខែទេគឺគេបើកប្រាក់ខែយើងដោយយើងបើកប្រាក់ខែពីរោងចក្រអញ្ចឹងបានត្រឹមតែ3ខែប៉ុន្តែបងប្អូនវាច្រើនអត់ចាប់អារម្មណ៍ទេនិយាយមែនសម្រាប់បងប្អូនខ្មែររបស់យើងគាត់ធ្វើការគឺគាត់អត់បានអត់ចាប់អារម្មណ៍ត្រង់នឹងទេបាទគឺការងារត្រឡប់មកផ្ទះវិញហើយទៅសាំញ៉ាំទៅធ្វើអានេះធ្វើអានោះខ្ញុំគិតថាបងប្អូនគិតដូចខ្ញុំនិយាយអញ្ចឹងគឺអត់ទេដាក់ច្បាប់ចេញពីការងារត្រឡប់មកប្រទេសរបស់យើងវិញហើយអត់ដែលគិតរឿងថាធ្វើធានារ៉ាប់រងអីដល់ទទួលបានអីពីធានារ៉ាប់រងវិញអត់ទេអញ្ចឹងប្រាក់ទាំងអស់នោះគេនឹងហូរចូលទៅរដ្ឋរបស់គេទាំងអស់តែម្ដងបានទៅលើស្ថាប័នធានារ៉ាប់រងរបស់គេទាំងអស់តែម្ដងហើយគុណមើលទៅបងប្អូនមួយលានជាងអីហ្នឹងច្រើនគិតថាច្រើន100%គឺបងប្អូនមកផ្ទះមកហើយអត់មានអីទទួលបានពីធានារ៉ាប់រងអត់មានអីទទួលបានពីអីផ្សេងផ្សេងពីធានារ៉ាប់រងទេបងរកខែត្រឡប់មកផ្ទះវិញស្មើនឹង0ប៉ុន្តែបើសម្រាប់បងប្អូនឈឺនៅក្នុងប្រទេសរបស់គេហ្នឹងយើងក្នុងការអនុវត្តក្នុងការបប្រតិបត្តិការងារអីផ្សេងផ្សេងយើងឈឺថ្កាត់អីយើងទៅពេទ្យយើងអត់អស់លុយអាហ្នឹងក៏វានេះដែរប៉ុន្តែបងប្អូនបែងចែកមើលទៅបាទពេលខ្លះបងប្អូនខ្លះនៅរយៈពេលមួយឆ្នាំហ្នឹងតែឈឺផងណាជឿអត់ខ្ញុំធ្វើការប្រទេសគេអីសំបីតែឈឺមិនចង់ឲ្យឈឺផងពួកអីខ្លាចដាច់ប្រាក់ខែខ្លាចអីខ្លាចបាច់ដាច់ប្រាក់ឧស្សាហ៍ដាច់គេបៀកយ៉ាន់អីគេហ្នឹងប្រាក់ឧស្សាហ៍ដាច់ថ្លៃបាយអូនិយាយចឹងបងប្អូនមានគិតដូចខ្ញុំអត់មានដូចខ្ញុំនិយាយអត់ខ្ញុំរយៈពេល2ឆ្នាំខ្ញុំអត់ដែរឈឺបើគ្រុនប្រាសាយអីតិចតួចសំបីអាស្អីគេក្នុងយើងធ្វើការគ្រប់រយៈពេល1ឆ្នាំអីយើងទទួលបានលំហែកាយ6ថ្ងៃក្នុងមួយឆ្នាំគេហៅថាផាក់រនបាទអាហ្នឹងដាក់បាទដាក់ហ្នឹងដាក់ក្នុងរយៈពេលមួយផ្ទះទៀតចូលឆ្នាំអីយើងមកលេងផ្ទះយើងដាក់ហ្នឹង6ថ្ងៃដោយសារអីខ្ញុំធ្លាប់ធ្វើនៅបកប្រែខ្ញុំដាក់6ថ្ងៃមកផ្ទះបូកថ្លៃចូលឆ្នាំអីបូកថ្ងៃសម្រាប់ចូលឆ្នាំ5ថ្ងៃទៀត6បូក10ថ្ងៃជាងដែរបងប្អូនអញ្ចឹងហ្នឹងចំណេញតែសម្រាប់បងប្អូនដែលធ្វើការកម្មករនៅក្នុងធ្វើការនៅក្នុងផលិតកម្មអត់ទេវាច្រើនទៅកែអីអ្នកគ្រប់គ្រងគេខ្លះអត់មានការងារអត់មានអ្នកធ្វើការគេអត់ឲ្យយើងច្រើនទេមែននិយាយប៉ុណ្ណឹងហើយសម្រាប់អត្ថប្រយោជន៍ដែលយើងទទួលបានពីធានារ៉ាប់រងបងប្អូនអ្នកដែលអត់បានចាប់អារម្មណ៍ទេរឿងហ្នឹងត្រឡប់មកវិញគឺស្មើនឹង0អញ្ចឹងក៏អានេះជាសំណួរមួយសម្រាប់បញ្ជូនទៅដល់បងណាអ្នកដែលសួរខ្ញុំបាទអញ្ចឹងបើយើងចង់បានប្រាក់ទាំងអស់នោះពីធានារ៉ាប់រងបងប្អូនត្រូវឲ្យក្រុមហ៊ុនឬក៏ថៅកែអ្នកដែលគេចេះភាសាថៃច្បាស់លាស់ហើយយ៉ាងហើយយកដើម្បីស្នើទៅដល់ធានារ៉ាប់រងដើម្បីយើងបញ្ឈប់បន្តបង់ហើយយើងនឹងគេថាអីបញ្ឈប់យើងឈប់បង់ឈប់អីហើយយើងដកឈ្មោះចេញពីធានារ៉ាប់រងដើម្បីទទួលបានប្រាក់កម្រៃពីនោះមកគឺយើងទទួលបាន30%នៃតម្លៃនៃប្រាក់ដែលយើងធ្លាប់បង់ទៅកន្លងអញ្ចឹងទៅហើយយើងបង់30អើយដូចបង់10ឆ្នាំ4ឆ្នាំ5ឆ្នាំអីយើងគុណតាមនឹងហើយយើងនឹងទទួលបានពីធានារ៉ាប់រងមកវិញ30%នៅក្នុងប្រាក់ដែលយើងធ្លាប់បង់កន្លងមកទៅបាទអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងឯងសម្រាប់បងប្អូនដែលមានចម្ងល់អីផ្សេងៗបងប្អូនអាចសួរខ្ញុំបានបាទ។